របៀបបង្កើត channel ថ្មីអានេះនៅក្នុង email មួយនេះវាមាន channel ច្រើន1 2អានេះ channel ធំរបស់យើងអានេះ channel តូច1 2 3 4 5បើសិនជាយើងអត់ទាន់មានយើងបង្កើត email ដំបូងឲ្យ log ចូលទៅក្នុង YouTube អានេះដោយអានេះថ្មីចេះទៅពេលចុច YouTube អានេះអត់មានបង្កើត channel ហើយលើហ្នឹងវានឹងមានកន្លែងនេះមក create channel ហ្នឹងអាហ្នឹងអាចាស់អាហ្នឹងអាថ្មីឆ្នាំ2026ដល់តានេះជឿបង្កើតយូរឆ្នាំហើយវាមានកន្លែងបង្កើត create channel នេះហើយវាបើយើងចង់ចូលបង្កើត channel យើងចូលទៅview channel all តមកទៀតកន្លែងបង្កើត channel ឡើយនេះ create channel នឹងយើងដាក់ឈ្មោះវាមកនឹងឲ្យបង្កើត channel បានហើយ